ដែលជាក្រុមហ៊ុននាំចូលផលិតផលLGចាំមានគម្រោងនាំចូលផលិតផលបច្ចេកវិទ្យាថ្មីៗនិងត្រូវតាមស្តង់ដារបន្ថែមទៀតខណៈទីផ្សារនៃការប្រើប្រាស់ផលិតផលមានគុណភាពខ្ពស់កំពុងតែពេញនិយម ដំណាងក្រុមហ៊ុនជីហ្គាលោកសុកពិសិដ្ឋអគ្គនាយកនៃក្រុមហ៊ុនជីហ្គាដែលបានទទួលសិទ្ធិចែកចាយនៅផលិតផលរបស់ក្រុមហ៊ុនLGបានប្រាប់ANN ឲ្យដឹងថាជារឿយៗក្រុមហ៊ុនជីហ្គាតែងធ្វើការនាំចូលនៅផលិតផលល្អៗពិសេសសម្រាប់ផ្ដល់ជូននៅការប្រើប្រាស់ចំពោះអតិថិជនទាំងថ្មីនិងមានស្រាប់លោកសុកពិសិដ្ឋបានបន្តថាបច្ចុប្បន្នផលិតផលដែលពេញនិយមក្នុងការប្រើប្រាស់ខ្លាំងជាងគេគឺទី1ម៉ាស៊ីនបោកខោអាវ
ទូរទស្សន៍បានឆោនៅចំណាត់ថ្នាក់លេខ2បន្ទាប់ពីក្រុមហ៊ុនSamsung ដែលសារតែទូរទស្សន៍ពិបាកធ្វើការប្រកួតប្រជែងអំពីតម្លៃនៅក្នុងទីផ្សាររីឯ ដោយជាផលិតផលទូរទស្សន៍គឺជាបច្ចេកវិទ្យាថ្មីមួយដែលមិនទាន់មានគូប្រកួតប្រជែងនៅក្នុងពិភពលោកនៅឡើយទេដោយសារតែLG គឺជាក្រុមហ៊ុនមុនគេដែលបានរកឃើញនៅប្រព័ន្ធ screen IPS panel នេះក៏មានអេក្រង់មាន ចាក់ស្ដែងគឺត្រូវទៀមទាឲ្យពវេនតាដែលមានសាកថ្មជាដើមដែលចំណុចនេះធ្វើឲ្យអ្នកប្រើប្រាស់មិនមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់ហើយការបោះរូបភាពក៏មានលក្ខណៈបញ្ឆោតផងដែរដោយឡែកសម្រាប់ផលិតផលដែលគ្មានគូប្រកួតប្រជែងមួយទៀតនោះគឺម៉ាស៊ីនបោកខោអាវម៉ាស៊ីនបោកខោអាវរបស់LG គឺបង្កើតឡើងដោយការប្រើប្រាស់បច្ចេកវិទ្យាជាលក្ខណៈប្រពៃណីដែលការបោកគក់គឺត្រូវធ្វើឡើងតាមរបៀបធម្មតាដែលងាយស្រួលគក់ ពូតតាមលក្ខណៈពីដើមដែលប្រជាជនតែងតែនិយមប្រើប្រាស់ទៅលើបច្ចេកវិទ្យាដែលគេហៅថាSigma Motion តែធ្វើឲ្យទូបោកខោអាវរបស់LGបានដំណើរការទៅដោយមានលក្ខណៈស្អាតខុសពីម៉ាស៊ីនបោកគក់ដទៃទៀតដូច្នេះបច្ចុប្បន្នLGបានដណ្ដើមទីផ្សារដ៏ធំនេះនៅក្នុងប្រទេសកម្ពុជាលោកសុកពិសិដ្ឋបានបញ្ជាក់ថាការកើនឡើងនៅចំនួនអ្នកប្រើប្រាស់ឧបករណ៍របស់LG គឺมันមិនមែនដោយសារការផ្សាយពាណិជ្ជកម្មនោះទេគឺដោយសារតែបច្ចេកវិទ្យាផលិតផលមានភាពពិសេសដូច្នេះហើយក្រុមហ៊ុន LG តែងតែចំណាយថវិកាដើម្បីស្វែងរកនូវការច្នៃប្រឌិតលើបច្ចេកវិទ្យាថ្មីដាក់នៅក្នុងផលិតផលរបស់ខ្លួនដើម្បីធ្វើការឆ្លើយតបទៅនឹងតម្រូវការអ្នកប្រើប្រាស់ទូទៅ